ួស្តីលោកអ្នកស្ដាប់ជាទីមេត្រីនៅក្នុងសប្តាហ៍នេះសូមអញ្ជើញលោកអ្នកនាងតាមដានស្ដាប់ប្រវត្តិសាស្ត្រខ្មែរក្នុងរាជព្រះស្រីជីថាជារាជរាមាធិបតីស្ដេចកនព្រះស្ដេចកនដែលជាស្ដេចជ្រែករាជមានដើមកំណើតនៅទួលបាសានបៃតានាមពីជ័យនេះជាមន្ត្រីធំនៅខេត្តបាសាននិងមាតានាមនាងបានជាពលព្រះស្រីរតនត្រ័យក្រោយពីធ្វើចម្បាំងដណ្ដើមរាជពីព្រះបាទស្រីសុគន្ធបុត្រជាបងថ្លៃហើយមើលសុរិនកែវជាដៃជើងរបស់ខ្លួនបានធ្វើគុតព្រះបាទស្រីសុគន្ធបុត្រនៅបន្ទាយស្ទឹងសែនបានហើយស្ដេចកនដោយរកគ្រឿងបញ្ចក្សេត្រសម្រាប់រាជមិនឃើញក៏បានចាប់ឲ្យធ្វើព្រះខ័នថ្មីហើយរៀបចំពិធីប្រកដាពិសេសសោយរាជសម្បត្តិក្នុងគ្រិស្តសករាជ1512នៅរាជធានីទួលបាសានដែលមានព្រះនាមក្នុងរាជថាព្រះបាទសម្ដេចព្រះស្រីជាថាធិរាជរាមាធិបតីស្ដេចបានលើកឪពុកមាឈ្មោះកៅដែលជាមេទ័ពធំឲ្យមានឋានៈជាសម្ដេចចៅវាទុលហៈនិងពួកបរិវារឯទៀតឲ្យមានយសស័ក្តិតាមគុណបំណាច់រៀងរៀងខ្លួនស្ដេចទ្រង់លើកលែងមិនឲ្យយកទួយសារអកមួយរដូវតាមបុរាណប្រវេណីដែលផ្លាស់ថែមដីថ្មីម្យ៉ាងទៀតដោយចង់ឲ្យមានជាប់គេដំណែលនៃរាជរបស់ព្រះអង្គព្រះស្រីជាថាធិរាជស្ដេចកនទ្រង់បានបដូររាជធានីពីទួលបាសានទៅទិសខាងកើតតាមក្រុងថ្មីត្រង់ចន្លោះដូនតៃតែគង់នៅទីនោះបានតែ5ខែប៉ុណ្ណោះក៏ទ្រង់យាងទៅសាងក្រុងថ្មីមួយទៀតនៅភូមិស្រឡប់ពីជ័យចុងខេត្តត្បូងឃ្មុំទួលដែនខេត្តបាភ្នំរាជធានីថ្មីនេះជាបន្ទាយមួយយ៉ាងមាំដែលព្រះអង្គប្រទាននាមថាក្រុងស្រឡប់ពីជ័យព្រៃនគរបវររាជធានីក្រុងស្រឡប់ពីជ័យព្រៃនគរនេះមានការរីកចម្រើនយ៉ាងឆាប់រហ័សដោយមានប្រជារាស្ត្រខ្មែរនិងជនបរទេសទៅរស់នៅជាច្រើនកុះកងហើយមុខរបរពាណិជ្ជកម្មក៏បានលូតលាស់សម្បូរសប្បាយយ៉ាងច្រើនសម្បើមថែមទៀតផងក្រៅពីការកសាងវត្តអារាមជាច្រើនព្រះស្រីជាថាស្ដេចកនបានបោះប្រាក់ស្លឹងមាសស្លឹងត្រារូបនាគសម្រាប់ឲ្យប្រជារាស្ត្រចាយវាយក្នុងប្រទេសហើយព្រះអង្គទ្រង់សពព្រះរាជហឫទ័យនិងលបែងផ្សេងផ្សេងទួតរំរបាំមហោស្រពនិងដូរតន្ត្រីណាស់ព្រះស្រីជាថាសោយរាជបានសុខសន្តិភាពបានតែ3ឬ4ឆ្នាំប៉ុណ្ណោះរហូតមកដល់ឆ្នាំ1515ពេលដែលព្រះចន្ទរាជាជាព្រះអនុជរបស់ព្រះបាទស្រីសុគន្ធបុត្រដែលបានភៀសព្រះអង្គទៅគង់នៅស្រុកសៀមហើយដែលបានប្រើយកលេសថាមកតាមតាក់ដំរីសដ៏ធំអស្ចារ្យមួយថ្វាយស្ដេចសៀមហើយបានវិលត្រឡប់មកដល់មាតុភូមិរបស់ព្រះអង្គវិញនោះសង្គ្រាមស៊ីវិលដែលមានរយៈពេលជិត10ឆ្នាំក៏បានកើតមានឡើងនៅក្នុងសង្គ្រាមរវាងខ្មែរនិងខ្មែរនេះស្វែងត្បិតតែព្រះពញាចន្ទរាជាត្រូវបានទទួលការគាំទ្រពីរាជនិងមន្ត្រីជាច្រើនរូបដូចជាតាពេជ្រឬឃ្លាំងមឿងនិងកូនទាំង4របស់គាត់ជាដើមក៏ដោយតែពីដំបូងទ័ពនេះត្រូវបានទ័ពព្រះស្រីជាថាស្ដេចកនដ៏មានកម្លាំងវាយសន្ធាប់ហើយគាត់ជាប់ក្នុងបន្ទាយខេត្តពោធិ៍សាត់អស់រយៈពេល12ខែគឺក្នុងស្ថានភាពនេះហើយដែលតាពេជ្រឬឃ្លាំងមឿងបានធ្វើពលិកម្មបូជាជីវិតធ្វើពិធីលូតចូលក្នុងរណ្ដៅចម្រងដើម្បីទៅកេណ្ឌទ័ពបិសាចមកជាទ័ពជំនួយហើយក្រោយមកទ័ពខាងព្រះចន្ទរាជាកាន់តែរីកចម្រើនហើយទទួលបានជោគជ័យច្រើនអន្លើរំដោះបានភាគខាងលិចនៃប្រទេសទាំងមូលដែលធ្វើឲ្យដំណាក់កាលនេះប្រទេសខ្មែរត្រូវចែកជាពីរគឺព្រះអង្គចន្ទសោយរាជត្រៃខាងលិចឯព្រះស្រីជាថាស្ដេចកនសោយរាជត្រៃខាងកើតក្រោយមកដោយត្រូវទទួលបរាជ័យជាច្រើនលើកច្រើនតាផងនឹងចិត្តដល់រដូវធ្វើស្រែផងស្ដេចកនបានទ្រង់ស្នើទៅព្រះចន្ទរាជាឲ្យស្អាកសង្គ្រាម
ដើម្បីឲ្យរាស្ត្រធ្វើស្រែសិនព្រះចន្ទរាជាក៏យល់ព្រមផ្អាកសង្គ្រាមតាមសំណើនៅគ្រិស្តសករាជ1525ព្រះអង្គចាន់បានបញ្ជាឲ្យសំពើព្រះអង្គទៅទិញកំភ្លើងធំចំនួន100ដើមនិងកំភ្លើងតូចចំនួន1000ដើមពីស្រុកជ្វាម៉ាឡាយូយកមកបន្ថែមលើកំភ្លើងចាស់ដែលមានពីមុនមកឯព្រះស្រីជាថាស្ដេចកនក៏បញ្ជាឲ្យទិញកំភ្លើងធំ150ដើមនិងកំភ្លើងតូច300ដើមផងដែរប៉ុន្តែក្នុងពេលដែលត្រឡប់មកពីស្រុកជ្វាឬម៉ាឡាយូវិញនោះសំពើរបស់ព្រះស្ដេចកនបានប៉ះខ្យល់ព្យុះដ៏ធំបោកបក់ទៅជាប់នៅខេត្តទៀមមួយនិងមួយទៀតជាប់នៅខេត្តកំពតមេទ័ពខេត្តទាំងពីរឃើញដូច្នោះក៏ចាប់ហើយនាំកំភ្លើងទាំងអស់ដឹកយកទៅថ្វាយព្រះអង្គចន្ទរាជាជាស្ដេចក្រោយខាងលិចទាំងអស់ហើយនៅចុងបញ្ចប់នៃសង្គ្រាមស៊ីវិលនេះព្រះស្រីជាថាព្រះស្ដេចកនត្រូវទ័ពព្រះអង្គចន្ទព័ទ្ធជាប់ក្នុងបន្ទាយអស់រយៈពេល3ខែព្រះអង្គត្រូវរងរបួសជាទម្ងន់ហើយត្រូវចាប់ខ្លួនបាននៅទីអវសានគឺត្រូវប្រហារជីវិតបង់ហើយកាត់ព្រះសេរសាយកទៅដោតនៅមុខបន្ទាយស្រឡប់ទីជ័យដើម្បីជាបំរាមព្រះស្រីជាថាធិរាជព្រះស្ដេចកនជាស្ដេចក្រេករាជនេះទ្រង់បានឡើងសោយរាជពីឆ្នាំ1508ឬ1512នៃគ្រិស្តសករាជនៅទួលបាសានហើយទ្រង់សោយទីវង្គត់ដោយអាវុធនៅឆ្នាំ1525លើបន្ទាយស្រឡប់ទីជ័យព្រៃនគរលោកអ្នកនាងទើបតែបានស្ដាប់ការរៀបរាប់អំពីព្រះស្រីជាថាធិរាជរាជាធិបតីស្ដេចកនលើសប្ដាហ៍ក្រោយលោកអ្នកនាងនឹងបានស្ដាប់ការរៀបរាប់អំពីព្រះបរមខត្តយាមហាចន្ទរាជាសូមអញ្ជើញលោកអ្នកនាងរងចាំតាមដានស្ដាប់កុំបីខានឡើយ។